بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله ថ្ងៃនេះយើងបន្តរៀននៅក្នុងជំពូកនឹងដដែលជំពូកស្ដីអំពីឧត្តមភាពនឹងការជំរុញឲ្យស្រឡាញ់គ្នាដើម្បីអល់ឡោះ។យ៉ាងចឹងយើងស្ថិតនៅក្នុងជំពូកនេះដដែលហើយយើងចូលដល់ហាឌីសទី2នៅក្នុងជំពូកនេះ។អញ្ចឹងយើងដល់ហាឌីសទី377នៅក្នុងលេខរៀងតាមហាឌីសណា377وعنه قال قال رسول الله صلى الله عليه وسلم إن الله تعالى يقول يوم القيامة أين المتحابون بجلالي اليوم أزلهم في ظلي يوم لا ظل إلا ظلي رواه مسلم ان ចឹងយើងមើលនៅក្នុងហាឌីសនេះតើនប៊ី صلى الله عليه وسلم ប្រាប់យើងពីឧត្តមភាពនៃការស្រឡាញ់រាប់អានគ្នាដើម្បីអល់ឡោះ سبحانه และ تعالى នោះនឹងបានអ្វីខ្លះអពីអល់ឡោះមកវិញនៅថ្ងៃក្រោយអល់ឡោះនឹងតបស្នងអ្វីខ្លះដល់អ្នកដែលស្រឡាញ់រាប់អានគ្នាដើម្បីទ្រង់សុភានោះអត់ហើយអញ្ចឹងហាឌីសនេះបង្ហាញពីឧត្តមភាពនៃអ្នកស្រឡាញ់គ្នាដើម្បីអល់ឡោះនឹងហើយជំមើណានៅក្នុងហាឌីសវ៉ានហ៊ូអានហ៊ូនោះគឺអំពីអប៊ីហ៊ូរ៉ៃរ៉ោះពោះហាឌីសមុនអំពីអប៊ីហ៊ូរ៉ៃរ៉ោះហាឌីសនេះក៏អំពីអប៊ីហ៊ូរ៉ៃរ៉ោះរ៉ាឌីយ៉ាឡោះអានហ៊ូផងដែរកោលាគាត់បាននិយាយថាកោលារ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមរ៉ាស៊ូលុលឡោះមានប្រសាសន៍ថាអ៊ីនណាឡោះតាអាឡាយ៉ាកូលយោមអលកៀមជាការប៉ុណ្ណោះអល់ឡោះតាអាឡាបានមានបន្ទូលនៅថ្ងៃគីយ៉ាម៉ាត់ថានេះស្ថិតនៅក្នុងប្រភេទហាឌីសកូឌីស៊ីព្រោះហាឌីសមាន2ទី1ហាឌីសលាឌីហាឌីសធម្មតាដែលនប៊ីក៏និយាយខ្លឹមសារក៏នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមដែរទី2ហាឌីសកូឌីស៊ីហាឌីសកូឌីស៊ីនឹងគឺពាក្យសម្ដីចេញពីនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមមកតែខ្លឹមសារអត្ថន័យទាំងស្រុងមកពីអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាអានឹងគេហៅហាឌីសកូឌីស៊ីអញ្ចឹងហាឌីសនេះស្ថិតនៅក្នុងចំណោមហាឌីសកូឌីស៊ីអញ្ចឹងហាឌីសកូឌីស៊ីនេះវាមិនមែនជាកូរអានទេវាជាសម្ដីអល់ឡោះមែនប៉ុន្តែមិនមែនជាកូរអានទេកូរអានជាសម្ដីជាបន្ទូលរបស់អល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាដែលយើងធ្វើដែលយើងសូត្រជាអ៊ីបាដាដែលយើងសូត្របានប៉ះលើពីទ្រង់ سبحانه และ تعالى ក្នុងមួយរោះបានលាប់ណានប៊ី صلى الله عليه وسلم ប្រាប់មួយហាឌីសមួយគាត់ថា من قرأ حرفا من كتاب الله فله به حسنة والحسنة بعشر أمثالها ولا أقول ألف لام ميم حرف ولكن ألف حرف وميم حرف ولا محرف ចឹងនៅពេលណាដែលយើងសូត្រកូរអានគឺយើងបានប៉ះលើមួយរោះគឺយើងបានដាក់ប៉ះលើ10តែហាឌីសកូឌីស៊ីនេះវាជាបន្ទូលរបស់អល់ឡោះ تعالى មែនពិតប៉ុន្តែមិនមែនជាកូរអានទេមិនមែនពេលណាដែលយើងអានយើងសូត្រហាឌីសកូឌីស៊ីនឹងយើងមករកបានប៉ះឡា10ដូចជាកូរអានដែរអត់ទេបន្ទូលអល់ឡោះតាឡាមានច្រើនអល់ឡោះតាឡានិយាយទៅកាន់នប៊ីមូសាអាឡៃហ៊ីសឡាមណាក្នុងហាឌីសជាប្រាប់កោលមូសាកុលឡាអ៊ីឡាហ៍អ៊ីឡឡោះកោលគុលឥបាដកោលមូសាគុលឥបាដិកាយកូលូនហាザអញ្ចឹងអល់ឡោះតាឡានិយាយផ្ទាល់ជាមួយនឹងនប៊ីមូសាអញ្ចឹងការនិយាយរបស់អល់ឡោះតាឡានឹងអានឹងណាមិនមែនជាកូរអានទេនេះអល់ឡោះតាឡានិយាយទៅមកទៅមកជាមួយនឹងនប៊ីមូសាណាឡើងសម្បជានឹងមិនមែនជាកូរអានទេកូរអានគឺអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបានប្រាប់យើងនៅក្នុងគម្ពីរអល់កូរអានហើយវាជាអ៊ីបាដាតនៅពេលណាដែលយើងសូត្រដូចលាននិយាយមិនអញ្ចឹងណាមករាប់បានប៉ះឡើយដល់ចឹងកាលនេះវាហាឌីសនេះស្ថិតនៅក្នុងហាឌីសកូឌីស៊ីដែលអល់ឡោះតាឡាបានមានបន្ទូល
នឹងទៅប្រាប់អៃណលមូតាហាប៊ូនប៊ីជាឡាលីតើអ្នកដែលស្រឡាញ់រាប់អានគ្នាក្នុងភាពថ្កុំថ្កើងរបស់យើងនោះនៅឯណាអល់ឡោះដឹងថាពួកគាត់នៅកន្លែងណានៅទីណាណាតែនេះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាប្រកាសសួរថានៅកន្លែងណាដើម្បីបង្ហាញពីភាពធំធេងដើម្បីបង្ហាញពីឧត្តមភាពអ្នកដែលស្រឡាញ់គ្នាដើម្បីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាខណៈដែលទ្រង់ប្រកាសស្វែងរកអ្នកដែលស្រឡាញ់គ្នាដើម្បីទ្រង់នោះមិនមែនអល់ឡោះមិនដឹងទេអល់ឡោះដឹងណាដើម្បីលាត្រដាងក៏ហៅថាឧត្តមភាពអ្នកដែលធ្វើបែបនេះឯង اليوم أذلهم في ذلي ថ្ងៃនេះយើងនឹងឲ្យពួកគេស្ថិតក្រោមមលុកអារ៉ាស់របស់យើង ذلي នឹងគឺអត្ថន័យរបស់វាគឺមលុកអារ៉ាស់របស់អល់ឡោះមិនមែនមលុកអល់ឡោះទេមលុកអារ៉ាស់របស់អល់ឡោះ سبحانه และ تعالى ពួកយើងទៅតាម حديث نبي صلى الله عليه وسلم សេចក្ដីបង្ហាញប្រាប់ថា المتحابون في الله في ظل العرش يوم لا ظل الا ظله نقم حديث رواه احمد والحاكم មានថាអ្នកដែលស្រឡាញ់រាប់អានហេតុដើម្បីអល់ឡោះតាឡានោះគឺស្ថិតក្រោមមលប់អារ៉ាស់របស់អល់ឡោះ سبحانه และ تعالى ជាថ្ងៃដែលគ្មានមលប់ណាក្រៅពីមលប់របស់ទ្រង់នោះទេអញ្ចឹងណាប៊ីថាណាប៊ីថាមលប់របស់អារ៉ាស់របស់អល់ឡោះអញ្ចឹងកាលនេះក៏ជាមលប់អារ៉ាស់របស់អល់ឡោះតាឡាដែរមិនមែនមលប់អល់ឡោះ سبحانه และ تعالى នោះទេ اليوم أذلهم في ظلي យើងថ្ងៃនេះយើងនឹងឲ្យពួកគេពួកអ្នកដែលស្រឡាញ់គ្នាដើម្បីអល់ឡោះដើម្បីទ្រង់នោះចូលក្រោមមលប់អារ៉ាស់របស់អល់ឡោះយោមឡាហ្សិលឡាអ៊ីឡាហ្សិលីជាថ្ងៃដែលគ្មានមលប់ណាក្រៅតែពីមលប់របស់យើងនោះទេពួកយើងដឹងហើយថានៅថ្ងៃគីអាម៉ាត់នៅវាលប្រដាំងម៉ាស៊ើរគ្មានមលប់ដើមឈើមលប់អាគីសំណងមលប់អ្វីផ្សេងទេគឺមានតែមលប់អារ៉ាស់របស់អល់ឡោះ سبحانه และ تعالى ពុទ្ធនបីប្រាប់ទេអល់ឡោះប្រាប់ខ្លួននេះណាយោមឡាហ្សិលឡាអ៊ីឡាហ្សិលីគណៈដែលមនុស្សម្នាយ៉ាងដែលធ្វើអំពើអាក្រក់ចិត្តកាហ្វៀរស្ថិតក្រោមកម្ដៅថ្ងៃដ៏ក្ដៅបំផុតព្រះអាទិត្យត្រូវបានបន្ទាបចំនួន1ម៉ាយពីក្បាលតែប៉ុណ្ណឹងគឺក្ដៅសិនក្ដៅមែនទេនៅក្នុងហាឌីសនបីដែលបានធ្លាប់លើកកាលពីលើកមុនអញ្ចឹងនៅសូមលើកម្ដងទៀតនៅកន្លែងនេះនបីថាអញ្ចេះទូដណាឈាមសុយោមលកីយ៉ាមះមីនលខលកីហតាតគូនមិនហុំកមិកដារីមៃលិនហ្វាយគូនុនណាសអាឡាកាដារីអាម៉ាលីហ៊ីមហ្វីលអារកហ្វមិនហុំមនយគូនុលអារកអ៊ីឡាកាបៃវមិនហុំមនយគូនុអ៊ីឡាហុកបៃវមិនហុំមនយវមិនហុំមនយគូនុអ៊ីឡារុកបតៃវមិនហុំមនយគូនុអ៊ីឡាហុកបៃវមិនហុំមនយុលជីមហុលអារកអ៊ីលជាមនវអាឆារសលឡោះអាឡៃហ៊ីវសឡាំប៊ីយាឌីហ៊ីអ៊ីឡាហ្វីអញ្ចឹងបង្ហាញថាម៉េចបង្ហាញថាព្រះអាទិត្យនឹងត្រូវបានបន្ទាបត្រឹមតែចំនួន1ម៉ាយពីក្បាលតែប៉ុណ្្នឹងឯងអញ្ចឹងក្តៅក្តៅបំផុតក្តៅមែនទែនខណៈដែលមនុស្សត្រូវការបំផុតមលប់ដើម្បីជ្រកកោនណាបើយើងនៅលើទុនយ៉ានេះក៏អញ្ចឹងដែរពេលណាដែលយើងនៅកណ្តាលថ្ងៃក្តៅណាគាត់យើងត្រូវការមលប់យើងត្រូវការមលប់អាគីឬក៏មលប់ដើមឈើឬក៏មលប់សំខាន់ត្រូវការជ្រកក្រោមមលប់កម្លាំងក្តៅការពារខ្លួននៅលើទុនយ៉ាក៏អញ្ចឹងថ្ងៃគីយ៉ាម៉ាត់ក៏កាន់តែត្រូវការមលប់ទៅទៀតមានមលប់ឯណាដើម្បីយើងជ្រកកោនប្រសិនបើយើងធ្វើអំពើអាក្រក់ណាប្រសិនបើយើងមិនគោរពអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបើយើងមិនសម្បាសយ៉ាងយើងមិនបួសយើងមិនធ្វើប្រការល្អទេតែយើងទៅជ្រកក្រោមមលប់អរ៉ាស់បានមិនកើតមលប់អារ៉ាស់របស់អល់ឡោះតាឡាមិនមែនចេះតែជ្រកកោនបានទេឃើញគេជ្រកកោនក្រោមមលប់អារ៉ាស់របស់អល់ឡោះការពារពីកម្ដៅថ្ងៃហើយយើងជាអ្នកធ្វើអំពើអាក្រក់យើងចង់ទៅចូលកន្លែងនឹងដែរអត់បានទេ
យោងទៅតាមកម្រិតនៃការធ្វើអាម៉ាល់អ៊ីបាដាតរបស់យើងនៅលើឌុនយ៉ានេះហើយណាបើយើងចង់ជ្រកក្រោមម្លប់អារ៉ាស់របស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡានោះធ្វើអំពើល្អច្រើនសម្បាស់យ៉ាងឲ្យគ្រប់ពេលមួយថ្ងៃមួយយប់ជារៀងរាល់ពេលណាជារៀងរាល់ថ្ងៃធ្វើអំពើល្អហ្សាកាតសដាកាបួសស៊ុណាតបួសបយប់ក្នុងខែរ៉ាម៉ាឌានហើយនឹងអំពើល្អផ្សេងផ្សេងទៀតដែលច្បាប់អ៊ីស្លាមបង្កប់ឲ្យយើងឲ្យយើងធ្វើហើយយើងសើមានសូត្រ zikir ច្រើនទៅ Subhanallah walhamdulillah wa la ilaha illa Allah wallahu akbar សូត្រច្រើនណាសូត្រ Subhanallah wa bihamdihi Subhanallah alazim សលាវាតលើនប៊ីសូត្រកូរអានណាវាសត្វសង្ជាប្រការដែលច្បាប់អ៊ីស្លាមបង្កប់ប្រាឲ្យយើងធ្វើទាំងអស់ដើម្បីយើងបានប៉ះឡើងធំធេងនៅថ្ងៃគិយាម៉ាត់ឯណោះព្រោះអ្នកធ្វើគឺនឹងគាត់នឹងឲ្យអ្នកទទួលណាបើយើងធ្វើគឺយើងជាអ្នកទទួលមិនមែនយើងធ្វើហើយយើងយកប៉ះឡើយយើងយកទៅឲ្យគេទាំងអស់អត់ទេលើកលែងតែយើងធ្វើប្រការមួយចំនួនដែលច្បាប់វាតាមហាមឃាត់ដែលនាំឲ្យប៉ះឡើយរបស់យើងនោះយកទៅឲ្យគេតែប៉ុណ្្នឹងឯងដូចនៅក្នុងហាឌីសមូហ្វលីសណានប៊ីក៏ថាម៉េចនប៊ីក៏ថាអតដរូណាមលមូហ្វលីសកាលូអលមូហ្វលីសហ្វីណាមិនឡាឌីរហាមលហូវឡាមតា فقال صلى الله عليه وسلم ان المفلس من امتي من ياتي يوم القيامه بصلاه وصيام وزكاه وياتي قد شتم هذا وقذف هذا وضرب هذا واكل مال هذا وسفك دم هذا فيعطى هذا من حسناته وهذا من حسناته فان فنيت حسناته قبل ان يقضي ما عليه اخذت من خطاياهم فطرحت عليه ثم طرح في النار يعني في شيء بركام មួយចំនួនដែលយើងធ្វើនៅលើឌុនយ៉ានេះណាប៉ះឡាយើងយកទៅឲ្យគេណាតែបើយើងមិនធ្វើប្រការទាំងអស់នឹងទេហើយមិនធ្វើប្រការផ្សេងផ្សេងទៀតដែលនាំឲ្យប៉ះឡាយើងយកទៅឲ្យគេទេយើងនឹងឃើញយើងអ្នកធ្វើយើងនឹងឃើញប៉ះឡារបស់យើងតែបើយើងធ្វើប្រការទាំងអស់នេះហើយណាអល់ឡោះនឹងទូទាត់ហើយអញ្ចឹងបានច្បាប់វាស្ដាមបង្កប់ប្រើយើងឲ្យយើងធ្វើអំពើល្អល្អឲ្យបានច្រើនដើម្បីខ្លួនយើងថ្ងៃក្រោយដើម្បីជីវិតសុខសាន្តរបស់យើងដើម្បីយើងមានកហៅថាទទួលផលបុណ្យដ៏ធំធេងពីអល់ឡោះ Subhanahu wa ta'ala អញ្ចឹងនៅក្នុងហាឌីសដែលបានលើកឡើងមុននេះបន្តិចហ្នឹងបង្ហាញអំពីផលប្រយោជន៍ណាឧត្តមភាពអ្នកដែលស្រឡាញ់រាប់អានគ្នាដើម្បីអល់ឡោះចិត្តនឹងចិត្តមិនមែនគាត់ស្រឡាញ់រាប់អានគ្នាដើម្បីឃើញផលប្រយោជន៍ឬក៏ដើម្បីឃើញចង់ពឹងពាក់គេឬក៏យ៉ាងម៉េចណាចង់និយាយថាឃើញផលប្រយោជន៍ទេណាមិនមែនចឹងទេណាមិនមែនរាប់អានគ្នាឃើញផលប្រយោជន៍ពីគ្នាទៅវិញទៅមកអត់ទេរាប់អានស្មោះដើម្បីអល់ឡោះ Subhanahu wa ta'ala នឹងចូលក្រោមមកលុបអារ៉ាស់របស់ទ្រង់ Subhanahu របស់ Allah Subhanahu wa ta'ala ដូច hadith មុនអញ្ចឹង hadith មុនប្រាប់តែម៉េច sab'atun ណា sab'atun yuzilluhum Allah fi zillihi yawma la zilla illa zilluh ilam imamun 'adilun wa rajulun nashaa fi 'ibadati Allah wa rajulun qalbuhu muta'alliqun bil masajid wa rajulan kalaina wa rajulan tahaba fi Allah ijtama'a 'alayhi wa tafarraqa 'alayhi ruho da chap hadith nabi sallallahu 'alayhi wa sallam អញ្ចឹងពេលណាដែលយើងរាប់អាននោះណាម្នាក់ណាយើងរាប់អានស្មោះដើម្បីអល់ឡោះយើងស្មោះណាយើងរាប់អានចេញចិត្តពីចិត្តណាមិនមែនរាប់អានដើម្បីឃើញផលប្រយោជន៍អ្វីមួយនោះទេអត់ទេអញ្ចឹងដល់ពេលណាដែលយើងរាប់អានស្មោះហើយណាយើងមិនគិតមានក្រទេយើងអត់គិតមានក្រទេបើយើងរាប់អានឃើញផលប្រយោជន៍អានោះយើងគិតមានក្រហើយបើក្រអត់រាប់មានបានរាប់មានខ្សែបានរាប់ខ្សែធំបានរាប់មានប្រយោជន៍មកវិញបានរាប់អានោះយើងគិតចង់និយាយថាយើងរាប់ឃើញប្រយោជន៍តែបើរាប់បើយើងរាប់គេដោយមិនសម្លឹងឃើញផលប្រយោជន៍ទេទោះបីជាគាត់ខានោះណាដែលយើងចង់រាប់ជាមួយនោះ
ក្រជើងយើងក៏ដោយអន់ជើងយើងក៏ដោយលំបាកលឹងបានជើងយើងក៏ដោយងរាប់ស្មោះដើម្បីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាអញ្ចឹងយើងរាប់អានគ្នាស្មោះដើម្បីអល់ឡោះវាផ្ដល់ផលប្រយោជន៍របស់យើងវិញនៅថ្ងៃគីយ៉ាម៉ាត់ឯណោះចូលក្រោមម្លប់អារ៉ាស់របស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាគណៈដែលអល់ឡោះតាឡាប្រកាសហើយអ្នកដែលធ្វើបែបនឹងណាឲ្យជ្រក់ក្រោមម្លប់អារ៉ាស់របស់ទ្រង់អល់ឡោះតាឡាមានបន្ទូលនៅក្នុងហាឌីសកូឌីស៊ីណាណាប៊ីអល់ឡោះតាឡាថាអៃណលមូតាហាប៊ូនប៊ីជាលីអលយូមអ៊ូហ្សិលលូហ៊ុំហ្វីហ្សិលលីយូមឡាហ្សិលឡាអ៊ីឡាហ្សិលលីយ៉ាងចឹងសូមឲ្យបងប្អូនណាជាអ្នកដែលគាត់រាប់អានគ្នាព្រោះមនុស្សមិនអាចនៅតែឯងបានទេវាត្រូវមានការប្រស្រ័យតាក់ទងគ្នាវាត្រូវការមានទំនាក់ទំនងរវាងគ្នានឹងគ្នាហើយចឹងយើងគង់តែមានទំនាក់ទំនងនឹងគ្នាដដែលហ្នឹងចឹងយើងក៏បីគួរតែធ្វើចិត្តយ៉ាងម៉េចណាឲ្យមានចិត្តជ្រះស្អាតជ្រះថ្លាយ៉ាខ្លោសទៅជាពួកអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាក្នុងការរាប់អានហ្នឹងនឹងទទួលផលដ៏ធំធេងពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡា هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته